មេរៀនមុនយើងគណនា a ប្រជុំ b ប្រប៉ាប់នៃ a ប្រជុំ b កាលណាប្រប៉ាប់ a ប្រជុំ b យើងឃើញវាទៅជាផលបូកវាទៅជាផលបូកនៃប្រប៉ាប់ a និងប្រប៉ាប់ b ឥឡូវមេរៀននេះយើងសិក្សាពីប្រប៉ាប់នៃ a ប្រសព b បើ a ប្រសព b នោះតាតើវាទៅជាប្រមាណវិធីអ្វីទៅអញ្ចឹងគ្រូឲ្យឧទាហរណ៍ឧទាហរណ៍យើងមានកូនឃ្លីកូនឃ្លីកូនឃ្លីមានពណ៌ខ្មៅ2ពណ៌ខ្មៅ2គូតាងដោយ B1 B2 អញ្ចឹងយើងមានពណ៌ស2ពណ៌ស2គូតាងដោយអសដែរតាងដោយអស W1 W2គឺយើងមានឃ្លីសរុប4ខ្មៅ2ស2តើយើងចង់បង្កើតចំណោត3យើងចង់បង្កើតអីជាបង្កើតថាបើយើងចាប់ឃ្លីម្ដងមួយចាប់ឃ្លីម្ដងមួយដោយចាប់ពីលើកអញ្ចឹងយើងយកមកលើកទី1ប្រហែលលើកទី2ពណ៌ខ្មៅលើកទី2អាចពណ៌សឬពណ៌ខ្មៅអញ្ចឹងចាប់ឃ្លីម្ដងមួយដោយចាប់ពីលើករោប្រូបាបដូចចាប់បានរោប្រូបាបដែលចាប់បានឃ្លីខ្មៅនៅលើកទី1ឃ្លីខ្មៅនៅលើកទី1ហើយឃ្លីសនៅលើកទី2អញ្ចឹងគេចង់រោប្រូបាបដែលចាប់លើកទី1ចាប់បានពណ៌ខ្មៅលើកទី2ចាប់បានពណ៌សណែគេចង់រោប្រូបាបអញ្ចឹងអញ្ចឹងគេសួរថាប្រូបាបនឹងស្មើប្រមាណបើគេចង់រោអញ្ចឹងដើម្បីរោប្រូបាបអញ្ចឹងយើងប្រកាសជាយើងប្រកាសជាត្រូវសិក្សាពីករណីករណីស្របនឹងករណីអាចលើគ្រូញេចេះគេសន្មតថាចេះគេសន្មតថាឃ្លីដែលចាប់បានលើកទី1มันដាក់ចូលវិញណាគេសន្មតថាចេះលក្ខខណ្ឌរបស់គេថាឃ្លីដែលចាប់បានលើកទី1มันដាក់ចូលវិញតែមានន័យថាបើចាប់បានពណ៌ខ្មៅលើកទី1ចឹងឃ្លីនៅសល់នៅសល់អីសល់ពណ៌ស2ពណ៌ខ្មៅ1ចឹងឃ្លីពណ៌ខ្មៅដែលចាប់បានហ្នឹងມັນដាក់ចូលវិញហើយនេះគេចង់បញ្ជាក់ចឹងអញ្ចឹងបើខ្ញុំតាងអសអាចាប់លើកទី1បើខ្ញុំតាងតាងអសអាចាប់លើកទី1ហើយខ្ញុំតាងអសបេចាប់លើកទី2អាចាប់លើកទី1បេចាប់លើកទី2ខ្ញុំតាងចឹងដើម្បីអីដើម្បីខ្ញុំចង់បានចង់បានថា a ប្រសព b នេះខ្ញុំចង់បង្កើតរូបមួយ a ប្រសព b a ប្រសព b គឺលើកទី1ចាប់បានអីលើកទី1ចាប់បានឃ្លីពណ៌ខ្មៅចុះខ្ញុំអាចដាក់ញ៉េលើកទី2ស្អី b នេះ b ចាប់លើកទី2លើកទី2បានពណ៌សអញ្ចឹងកាលណា a ប្រសព b យើងមើល a ប្រសព b ដាក់អសបបាក់មើលតែបើយើងដាក់ឃ្លីខ្មៅលើកទី1ឃ្លីសលើកទី2អញ្ចឹងប្របាបដូចតែគ្នាតែគ្រាន់តែមួយជាអសមួយជារូបដាក់រូបវាងាយយល់អញ្ចឹងសួរថាប្របាបនេះប្របាបនេះសួរថាប្របាប A ប្រសព B ស្មើនឹងប៉ុន្មានស្មើនឹងប៉ុន្មានស្មើនឹងអីកាលមុនយើងរៀនថា A ប្រជុំ B គឺ PA គឺយកប្របាបបូកគ្នាតែបើពេលប្រសពនោះគេតែធ្វើម៉េចគេធ្វើប្រមាណវិធីអីអញ្ចឹងដើម្បីថាតើវាធ្វើប្រមាណវិធីអ្វីនោះយើងអាចតន់គិតយើងគិតថាចង់រោប្របាបនេះងាយទេគឺយើងរកករណីអីករណីយើងត្រូវរកករណីអាច
ករណីអាចតើតើមានប្រមាណរបៀបមានប្រមាណរបៀបក្នុងការចាប់ឃ្លីអញ្ចឹងក្នុងការចាប់ឃ្លីខ្ញុំគិតតែអញ្ចឹងវាអាចចាប់លើកទី1បាន B1 B1 ចាប់ B1 វាចេញលើកទី2ខ្ញុំលូកចាប់ផ្លប់ទៀតអាចបាន B2 អានេះជាមកបែបដែរអពមាបើចាប់ជួនកាលខ្ញុំចាប់បាន B1 វាចេញហើយលើកទី2ខ្ញុំចាប់បានដុំ B1 អាចចឹងដែរវាអាចឬមួយក៏ខ្ញុំចាប់ B1 លើកទី2បានដុំ B2 វាអាចចាប់ចឹងឬមួយគឺខ្ញុំចាប់បានអី B2 តោះមកខ្ញុំចាប់បានដុំ B1 អញ្ចឹងវិធីដែលយើងឆ្លាស់ចោះឆ្លាស់ឡើងយើងចាប់នេះយើងឃើញតែយើងផ្សំបានសំបានប្រមាណសំបាន1 2 3 4 5 6សំបាន10 12បែបធ្វើបាន12បែបសួរថាម៉េចក៏មិនយកអត់មានចាប់បាន B1 ហើយម៉េចក៏មិនចាប់បាន B1 ទេដោយសារថាករណីចាប់បាន B1 ហើយយើងអត់ដាក់វិញទេករណីយើងអត់ដាក់វិញមិនអាចចាប់បាន B1 ទៀតទេអញ្ចឹងបើគេថាឃ្លីដែលចាប់បានលើកទី1មិនដាក់ចូលវិញអញ្ចឹងចាប់បាន B1 យើងអត់មានដាក់វិញទេអញ្ចឹង B1 មិនអាចជួប B1 ទៀតទេB1 មិនអាចជួប B1 ទៀតទេវាអាចជួបអ្នកផ្សេងអញ្ចឹងដូចគ្នាដែរ B2 ក៏ថា B2 យកចេញហើយមិនដាក់វិញអញ្ចឹង B2 មិនអាចជួប B2 ទេឥឡូវខ្ញុំចាប់ប្រមៃគេអាចចាប់ដុបលេដុបលេ1នេះនេះអាចចាប់នេះមុនបើណាវាមិនអាចជួបដុបលេ1ទេដោយសារថាគេមិនដាក់ចូលវិញអញ្ចឹងយើងពណ៌នារៀបរាប់ថាករណីអាចមានតែ12ករណីទេនេះហៅករណីអាចចុះសួរករណីស្រោបវិញករណីស្រោបគឺយើងចង់បានអីចង់បានឃ្លីពណ៌ខ្មៅលើកទី1ឃ្លីពណ៌សលើកទី2ណែអញ្ចឹង B1 វាអាចប៉ះនឹង B1 ប៉ះនេះមកករណីឬក៏ B1 ប៉ះនេះពីរករណីឬក៏ B2 ពណ៌ខ្មៅនោះពណ៌ខ្មៅមុនអាចប៉ះនេះនេះឬក៏ B2 មុនអាចប៉ះនេះអញ្ចឹងយើងរៀបទៅមានតែ4ករណីទេអញ្ចឹងបើយើងរៀបរាប់អញ្ចឹងនិយាយគឺករណីស្របកាន់ឯអញ្ចឹងប្របាបយករកឃើញហើយប្របាបរបាបមិនតាមនិយមន័យប្របាបគឺស្មើករណីស្របករណីស្របនេះករណីស្របនេះប្របាប A ប្រសព B A ហ្នឹងនេះនេះពណ៌ខ្មៅ B នេះពណ៌អសគេសេឃ្លីក៏បានសេអសក៏បានវាថា A និង B A ប្រសព B A និង B ពណ៌ខ្មៅនិងពណ៌អសពណ៌ខ្មៅលើកទី1ពណ៌សលើកទី2គេសេអញ្ចឹងនៃវាអញ្ចឹងស្មើករណីស្រោប4ចែកករណីអាចអញ្ចឹងប្របាបស្មើប៉ុណ្ណឹងស្មើប៉ុណ្ណឹងតាការដែលយើងរោនេះគឺតាមនិយមន័យប៉ុន្តែយើងអត់ចង់រោអញ្ចឹងយើងចង់មានកំណត់ថាចង់បង្កើតជារូបមន្តតា A ប្រសព B នេះចេញរូបមន្តអីអាមន្ត A ប្រជុំ B គឺបូកឥឡូវ A ប្រសព B ចេញអីអញ្ចឹងយើងថាតាមផលគុណប្របាបគេថាណែ A ប្រសព B តាមផលគុណប្របាបមិនក៏ថាអញ្ចឹងឥឡូវយើងមើលបើយើងយកប្របាប A ប្របាប A ឥឡូវយើងមើលប្របាប A ប្របាប A គឺចាប់លើកទី1លើកទី1ចាប់បានពណ៌ខ្មៅអញ្ចឹងយើងមើលចាប់បានពណ៌ខ្មៅយ៉ាងម៉េចប្របាបដែលចាប់បានពណ៌ខ្មៅលើកទី1គឺថាឃ្លីយើងមានបានមាន4មាន4ករណីអាច4ការដែលស្របពីខ្មៅមានបានមាន2អញ្ចឹងដាក់2លើ4អញ្ចឹងប្របាបនេះត្រឹមត្រូវហើយចុះឥឡូវមើលលើកទី1ចាប់បានឃ្លីពណ៌ខ្មៅអញ្ច
ឹងលើកទី2លើកទី2នេះគេហៅថា B លើកទី2ចាប់ឃ្លីពណ៌សឃ្លីពណ៌ខ្មៅចាប់មួយហើយបោះចោលហើយយកចេញហើយគណៈយកចេញហើយយើងដឹងហើយគណៈយកចេញនៅសល់អីនេះពណ៌ខ្មៅយកចេញហើយយកចេញហើយចឹងឃ្លីដែលនៅសល់ឃ្លីដែលនៅសល់គឺសល់អីសល់ម៉ាសល់3ទេឃ្លីដែលសល់ណាឃ្លីដែលសល់នេះគឺនៅសល់3ទេណែណែ3ពណ៌សមានម៉ាពណ៌សមាន2អញ្ចឹងគេថាប្របាបេនេះចាប់ឃ្លីពណ៌សលើកទី2 2លើ3បើយើងគុណយកប្រប PA គុណ PB យើងគុណគឺម៉េចបើយើងគុណគ្នាទៅយើងឃើញយើងគុណគ្នាទៅឃើញឃើញចាហើយលទ្ធផលឃើញមកគឺដូចដែរយើងរកតាមនិយមន័យអញ្ចឹងតាមនិយមន័យយើងពណ៌នីកានៃអាចកានៃស្របយើងឃើញប៉ុណ្ណឹងតែបើយើងតាមផលគុណវិញក៏បានដែរ PA ប៉ុណ្ណេះ PB ប៉ុណ្ណេះគុណជោគគ្នាក៏បានដែរបើយើងតាមផលគុណនេះវាងាយជាងកាលណាដោយសារថាយើងសម្គាល់ថាបើយើងរកតាមវិធីនេះក៏បានតាមវិធីនេះក៏បានតាមវិធីនេះក៏បានអញ្ចឹងជាទូទៅគេថាម៉េចគេថាប្របាប A ប្រសព B A និង B ស្មើនឹង PA គុណ PB ណែវាខុសពី A បញ្ចុះ B វាទៅជា PA បូក PB អានេះ A ប្រសព B វាទៅជា PA គុណ PB នេះជាអីនេះជារូបមន្តនេះជារូបមន្តរបស់អីនេះជារូបមន្តរបស់ប្របាបនៃប្រសពពាក្យថាប្រសពនោះអាបាគេយើងប្រើរូបមន្តហ្នឹងអាបាខ្ញុំចង់រកប្របាបនៃការចាប់ឃ្លីពណ៌សលើកទី1លើកទី2ពណ៌សទៀតតែខ្ញុំចង់ចាប់ប្របាបអញ្ចឹងតាស្មើប្រមាណស្មើប្រមាណអញ្ចឹងយើងដឹងថាប្របាបពណ៌សលើកទី1លើកទី2ចាប់ប្រសទៀតលើពណ៌សលើកទី1យកបាត់ហើយអញ្ចឹងប្របាបទៅឃើញមកប្របាបនេះយកគុណហើយប្របាបមកគុណគឺ4គុណនឹងអីគុណនឹង2គុណនឹង2អា2ចែក4គុណនឹងគុណនឹងគុណនឹងលើកទី2លើកទី2ពេលអសយកចេញមួយហើយសចេញមួយទៅសល់អីសល់3នេះសល់3 3នេះពេលសយកចេញបាត់មួយនៅសល់អីសល់ឃ្លី3ក្នុងឃ្លី3នេះក្នុងចំណោមឃ្លី3មានពណ៌សប៉ុន្មានមានពណ៌សតែមួយទេមានពណ៌សតែមួយទេអញ្ចឹងប្របាបវាស្មើនឹងអីប្របាបដែលចាប់បានឃ្លីសលើកទី1ឃ្លីសលើកទី2ទៀតគឺយើងធ្វើលេខទៅគឺ2គឺ1ទេ1លើ6គឺ1លើ6ប្របាបនេះគឺ1លើ6អញ្ចឹងនេះជាការគណនាប្របាបប្រសពគឺយើងប្រើវិធីគុណយើងប្រើវិធីគុណអញ្ចឹងប្របាបប្រសពគឺកាលណា A ប្រសព B គឺ PA គុណ PB ប្រសពគឺប្រើវិធីគុណបើប្រជុំគឺយើងប្រើវិធីបូកនេះគឺជាប្របាបរយអញ្ចឹងឥឡូវយើងមើលតទៀតនេះ PAA គណនាមិញនេះគឺយកអញ្ចឹងគឺ1លើគឺ1លើ6នេះគឺការគណនាប្របាបដោយប្រើប្របាបប្រសពគឺយើងប្រើវិធីគុណឥឡូវយើងមើលមានលំហាត់មួយទៀតដែរវាអនុវត្តនៅពេលនៅតបាល់នេះ
រូបនេះគឺរូបទាត់បាល់ពិន័យនេះគេថាកីឡាករអាគេមានលទ្ធភាពគេសង្ឃឹមដល់ 70% ក្នុងការបញ្ជូនទាត់ penalty ចូលហើយ B នេះយើងអន់បន្តិចថាគេមានតម្រាលទ្ធភាពគេសមត្ថភាពគេទេពកោសលគេបានត្រឹមតែ 60% ទេក្នុងការទាត់បញ្ជូនទីអញ្ចឹងយើងមើលសមត្ថភាពពីរនេះខុសៗគ្នាឥឡូវយើងចង់អីខ្ញុំចង់សួរថាខ្ញុំចង់ភ្នាល់ថាណែចង់ឲ្យអាហ្នឹងមិនមែនតែអាចូលអាចូលហើយបេចូលទៀតតោះអាចូលផងបេចូលផងទៅខ្ញុំឈ្នះណែបើខ្ញុំចាក់ថាអាទាត់ចូលទេសង្ឃឹមតែ 70% ទេបើខ្ញុំចាក់បេទាត់ចូលសង្ឃឹម60បើឥឡូវខ្ញុំចាក់ដល់2គូទៅចាក់ថាអាទាត់ចូលផងបេទាត់ចូលផងអាទាត់ចូលផងបេទាត់ចូលផងតាខ្ញុំសង្ឃឹមប្រមាណភាគរយឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតបើយើងថាយើងប្រកាន់ថាយកអាទាត់ចូលទេយើងសង្ឃឹម 70% ព្រោះអាទាត់ចូលយើងឈ្នះមកអត់មានចាំបាច់បេទេបើយើងថាអត់បេទាត់ចូលអត់ដល់បេទាត់ចូលយើងសង្ឃឹម 60% អត់ចាំបាច់អាទេតែបើយើងប្រកាន់យក2ហ្មងយក2អ្នកទាត់ចូលព្រមព្រមគ្នាអាចូលផងបេចូលផងទើបយើងឈ្នះនេះប្របាក់បន្តិចហើយនេះប្របាក់បន្តិចពីព្រោះមែនអាចូលតឯងឈ្នះទៅអាផងបេផងគេថាអានិងបេគេថាអាប្រសពបេអញ្ចឹងប្របាក់នេះប្របាក់ហើយតឹងអញ្ចឹងប្របាក់នេះมันអាចធំជាង 70% ទៅតូចជាងมันអាចធំជាង 60% ទៅតូចជាងអញ្ចឹងប្របាក់នឹងស្មើនឹងផលគុណប្របាក់នឹងស្មើផលគុណបេអាគុណបេបេស្មើប្រមាណស្មើនឹង60ដល់ 70% គុណ 60% ស្មើនឹងចែគុណនេះគឺ 40% ប្របាក់នេះបើយើងគុណអញ្ចឹងទៅវាគឺ 40% យើងសង្ឃឹមដល់ 40% ទេចំពោះ A និង B ត្រូវតែចូលទាំងពីរនេះយើងសង្ឃឹមតែ 40% ទេអញ្ចឹងនេះគឺប្របាប A ប្រសពB គឺផលគុណលើកមុនយើងឃើញថាលើកមុនថា A ប្រជុំ B គឺយើងបូកលើកនេះ A ប្រសព B គឺយើងគុណអញ្ចឹងប្របាបគុណនេះគឺយើងអត់ប្រកាន់មិនថា A និង B នៅក្នុងសំណុំតែមួយអីទេគឺថាឲ្យតែគុណគឺមិនចាប់បាច់ថាវានៅក្នុងសំណុំតែមួយយើងអាចគុណបានគឺប្របាបប្រសពគឺជាផលគុណនៃប្របាប A គុណនឹងប្របាប B